ស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទជនហោះចម្បាំងទាំង5ដែលមានសមត្ថភាពខ្ពស់និងគ្រោះថ្នាក់បំផុតលើលោកបាទចង់ដឹងថាជនហោះរបស់ប្រទេសណាខ្លះយើងទៅតាមដានទាំងអស់គ្នាដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនក្នុងសង្គ្រាមដែនអាកាសបណ្ដាប្រទេសមហាអំណាចជាច្រើនលើលោកបានព្យាយាមផលិតប្រភេទយន្តហោះចម្បាំងដ៏ទំនើបទំនើបនិងមានសមត្ថភាពខ្ពស់បំផុតជាបន្តបន្ទាប់គ្នាដោយផ្ដោតសំខាន់ទៅលើល្បឿនទម្ងន់ការបំពាក់បច្ចេកវិទ្យាកម្រិតកំពូលដែលអាចជួយប្រហារគ្រប់គោលដៅនិងគ្រប់ស្ថានភាពសត្រូវបានយ៉ាងងាយយន្តហោះចម្បាំងជាច្រើនម៉ូតដែលត្រូវបានលេចរូបរាងឡើងជាបន្តបន្ទាប់ដោយគិតមកដល់បច្ចុប្បន្នគឺមានយន្តហោះចម្បាំងចំនួន5ត្រកូលដែលមានសមត្ថភាពខ្ពស់បំផុតលើពិភពលោកដែលមានដូចខាងក្រោមបាទទី5នោះគឺយន្តហោះចម្បាំងប្រភេទ Sukhoi 35របស់ប្រទេសរុស្ស៊ីបាទយន្តហោះនេះគឺជាយន្តហោះចម្បាំងដ៏ទំនើបបំផុតរបស់ប្រទេសរុស្ស៊ីហើយក៏ជាយន្តហោះដ៏សំខាន់សម្រាប់បម្រើក្នុងសង្គ្រាមដែនអាកាសរបស់កងទ័ពអាកាសរុស្ស៊ីបច្ចុប្បន្ននេះផងដែរវាត្រូវបានគេផលិតឡើងដើម្បីប្រើប្រាស់ក្នុងបេសកកម្មសង្គ្រាមធំៗនិងរយៈពេលយូរដូចជាសង្គ្រាមនៅស៊ីរីជាដើមគឺយន្តហោះប្រភេទនេះត្រូវបានអភិវឌ្ឍចេញពីយន្តហោះប្រភេទ Sukhoi 27មានប្រវែង22ម៉ែត្រអាចផ្ទុកអាកាសយានសំណឹកម្នាក់និងមានសមត្ថភាពហោះក្នុងល្បឿន2780គីឡូម៉ែត្រក្នុង1ម៉ោងនិងមានតម្លៃចន្លោះពី40លានទៅ65លានដុល្លារបាទចំពោះយន្តហោះនេះក៏មានវីដេអូផងដែរប៉ុន្តែChannel Server មិនអាចចាក់បានទេព្រោះខ្លាចជាប់ copyright បាទចំណែកឯទី4វិញគឺយន្តហោះចម្បាំងប្រភេទ Dassault Rafale បាទគឺរបស់បារាំងបាទបារាំងគឺមានយន្តហោះទំនើបដែរហើយគឺជាយន្តហោះត្រកូលចម្បាំងដ៏សំខាន់និងជាឆ្អឹងខ្នងសម្រាប់កងទ័ពបារាំងផងដែរវាមានសមត្ថភាពខ្ពស់បច្ចេកវិទ្យាកម្រិតកំពូលដែលអ្នកវិទ្យាសាស្ត្របារាំងអាចផលិតបានយន្តហោះប្រភេទនេះត្រូវបានផលិតចេញរូបរាងដំបូងអំឡុងឆ្នាំ1986និងអភិវឌ្ឍជាបន្តបន្ទាប់ដោយមកដល់ពេលនេះគឺមាន4ម៉ូដែលដូចជាម៉ូដែល Dash Rafale B C ហើយនិង M ផងដែរគឺអាចហោះបាន3700គីឡូម៉ែត្រក្នុងល្បឿន1900គីឡូម៉ែត្រក្នុង1ម៉ោងទម្ងន់គឺ9979គីឡូក្រាមគឺមានតម្លៃចន្លោះពី84លានទៅដល់97លានដុល្លារផងដែរបាទចំណែកទី3វិញគឺយន្តហោះប្រភេទ F-35 Lightning បាទគឺ Lightning 2បាទគឺរបស់អាមេរិកគឺខ្លាំងហើយចំពោះយន្តហោះនេះបាទ F-35 Lightning 2ជាយន្តហោះចម្បាំងស្ថិតក្នុងត្រកូល F របស់កងយោធាដែលដែនអាកាសរបស់អាមេរិកផលិតឡើងដំបូងក្នុងអំឡុងឆ្នាំ2006ដែលគិតមកដល់ពេលនេះគឺមានសរុប3ម៉ូដែលដូចជាម៉ូដែល F-35A, F-35B និង F-35C. F-35 Lightning II នេះគឺត្រូវបានគេអភិវឌ្ឍឡើងក្នុងគោលដៅប្រើប្រាស់គ្រប់ស្ថានភាពសង្គ្រាមទាំងការវាយប្រហារគោលដៅដែនអាកាសដែនទឹកនិងដែនគោកផងដែរវាមានម៉ាស៊ីនភ្លោះប៉ុន្តែបេសកកម្មចម្បងរបស់វាគឺដើរតួជាយន្តហោះពិសេសដូចជាសម្រាប់បេសកកម្មសម្ងាត់ស៊ើបការសត្រូវជាដើម P-35 Lightning II មានល្បឿនលឿនបំផុតគឺ1930គីឡូម៉ែត្រក្នុង1ម៉ោងនិងមានតម្លៃចន្លោះពី95លានទៅដល់123លានដុល្លារសហរដ្ឋអាមេរិកបាទចំណែកឯទី2វិញគឺ
យន្តហោះចម្បាំងប្រភេទ Euro Fighter បាទគឺរបស់សហភាពអឺរ៉ុបបាទគឺអឺរ៉ុបគឺទំនើបដែរគឺអឺរ៉ុបគឺជាមួយបារាំងជាមួយអីដែរហ្នឹងបាទយន្តហោះនេះគឺជាប្រភេទយន្តហោះចម្បាំងដ៏ទំនើបបំផុតរបស់ប្រជាជាតិប្លុកអឺរ៉ុបផលិតឡើងដំបូងក្នុងអំឡុងឆ្នាំ1994និងត្រូវគេអភិវឌ្ឍបំពាក់បច្ចេកវិទ្យាទំនើបទំនើបជាបន្តបន្ទាប់ជាធម្មតា Europe Fighter តែងតែបង្ហាញវត្តមានក្នុងជួរកងទ័ពការពារដែនអាកាសរបស់បារាំងអាល្លឺម៉ង់អ៊ីតាលីនិងអេស្ប៉ាញមានម៉ាស៊ីនភ្លួសហោះបានចម្ងាយសរុប3790គីឡូម៉ែត្រមានល្បឿនលឿនបំផុតគឺ2495គីឡូម៉ែត្រក្នុង1ម៉ោងនិងមានតម្លៃប្រមាណជា175លានដុល្លារក្នុង1គ្រឿងផងដែរបាទចំណែកឯទី1វិញយើងទៅមើលរបស់អ្នកណាគេបាទគឺទី1នោះគឺរបស់អាមេរិកទៀតហើយគឺអាមេរិកគឺមាន2នៅក្នុងយន្តហោះដ៏ធំធំទាំង5នេះគឺយន្តហោះចម្បាំងប្រភេទ S-22 Raptor បាទគឺរបស់សហរដ្ឋអាមេរិកយន្តហោះនេះគឺជាយន្តហោះចម្បាំងទំនើបបំផុតនិងមានសមត្ថភាពខ្ពស់បំផុតរបស់ពិភពលោកផលិតឡើងដោយសហរដ្ឋអាមេរិកនិងបង្ហាញវត្តមានដំបូងអំឡុងឆ្នាំ2005យន្តហោះ model នេះក៏ស្ថិតក្នុងត្រកូល F របស់អាមេរិកផងដែរប៉ុន្តែវាផលិតចេញពីដែកថែបនិងមានគុណភាពបំផុតលើផែនដីវាអាចកិច្ចចេញពីរ៉ាដារបស់សត្រូវមានម៉ាស៊ីនបច្ចេកវិទ្យាកម្រិតកម្ពស់ចំនួន2ដែលមានសមត្ថភាពវាយប្រហារគ្រប់គោលដៅទាំងដែនអាកាសដែនទឹកនិងដែនគោកផងដែរ S-22 Raptor អាចធ្វើដំណើរសរុបក្នុងចម្ងាយ2960គីឡូម៉ែត្រជាមួយល្បឿន2410គីឡូម៉ែត្រក្នុង1ម៉ោងគណៈតម្លៃរបស់វាក៏ត្រឹមឆ្នាំ2009គឺប្រមាណ150លានដុល្លារសហរដ្ឋអាមេរិកផងដែរបាទនេះគឺជាយន្តហោះដ៏ទំនើបទាំង5នៅលើពិភពលោកដែលធ្វើឲ្យពិភពលោកមានការភ័យខ្លាចពេលដែលឃើញវាផងដែរបាទនេះគឺជាយន្តហោះធំៗបាទគឺចិនមិនទាន់មានយន្តហោះដែលជាប់នៅចំណាប់ថ្នាក់នោះទេនៅពេលនេះបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទមុននឹងបញ្ចប់ Channel Server ក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Subscribe នៅ Channel Server ដើម្បីទទួលបានវីដេអូថ្មីៗជុំវិញពិភពលោកជាមួយនឹង Channel Server ទាំងអស់គ្នាផងបាទពេលនេះ Channel Server ក៏សូមគោរពលាទៅប្រិយមិត្តទាំងអស់សូមអរគុណ